វីដេអូនេះគឺថាខ្ញុំមិនចង់បានអីពីបងប្អូនអ្នកមើលអីទាំងអស់គឺថាអ្វីដែលខ្ញុំចង់បានគឺចង់បានឲ្យតែបងប្អូនណាដែលគាត់ចូលចិត្តវីដេអូមួយហ្នឹងគឺថាមើលខ្ញុំឲ្យដល់ចប់បានហើយចង់ឲ្យមេដៃក៏បានមេជើងក៏បានហើយស្រេចចិត្តទៅលើពុកម៉ែបងប្អូនទាំងអស់គ្នាទេគឺថាខ្ញុំអត់ខំអីទេគ្រាន់តែសុំឲ្យមើលដល់ចប់ទៅហើយមានកន្លែងណាខុសទោសអីសូមអធ្យាស្រ័យផងពួកអីខ្ញុំការចូលសលេងរបស់ខ្ញុំពេលខ្លះគឺថាអត់ប្រុសអីល្អអីណាស់ណាទេគឺថាខ្ញុំចាប់ចូលធ្វើរឿងកំប្លែងខ្លះអីខ្លះចឹងទៅហើយខ្ញុំក៏ថ្ងៃនេះចេញមកធ្វើការចាប់ជាមួយនឹង Sky Win អីក៏អត់ដែរគឺថាខ្ញុំមកចាប់ជាមួយនឹងឈុតទំសាយគឺជាឈុតសេរីចាស់អញ្ចឹងទៅហើយខ្ញុំក៏សាកមកចាប់យកទៅក៏ថាត្រូវអស់មួយកណោដែរគឺថាត្រូវច្រើនដែរហើយក៏សូមអធ្យាស្រ័យដែរពួកអីពេលហ្នឹងគឺថាសលេងមានអល់អួលខ្លះហើយពួកអីមានដូចជាបាសអីចម្រៀងអីចឹងទៅសូមអធ្យាស្រ័យផងពួកអីខ្ញុំនៅបន្ទប់ជួលចឹងទៅអាចនឹងសលេងខ្លះគឺប៉ះពាល់ចឹងទៅហ្នឹងហើយសូមអធ្យាស្រ័យផងគឺថាចឹងយើងមកធ្វើការសលេចមកមើលការចាក់វិវត្តរបស់ខ្ញុំវិញទៅចឹងច្រឡំចាក់វិវត្តធ្វើការមកចាត់យកឈុតទន្សាយមើលទៅគឺថាខ្ញុំចាប់ត្រូវឈុតទន្សាយមួយសៀតកកមួយអានឹងសាកសពមួយអញ្ចឹងទៅហើយមើលតែខ្ញុំចាប់លេងគឺដឹងហើយហើយឥឡូវខ្ញុំធ្វើការចាប់បន្តទៀតគឺថាបន្តពេជ្រហ្នឹងឲ្យច្រើនពួកខ្ញុំចង់បានជាមួយនឹងឈុតទន្សាយពណ៌ស្វាយគឺថាឃើញទៅគឺថាខ្ញុំចាប់លេខចាប់គឺថាត្រូវតែស្គីតកដដែលនេះគឺថាសេតខ្លាំងមែនតើប៉ុន្តែធ្វើមិនបើយើងអ្នកធ្វើទៅអូហើយឥឡូវធ្វើការចាប់បន្តទៀតទៅហើយបងប្អូនណាដែលគាត់មើលវីដេអូខ្ញុំគឺថាមើលដល់ចប់ទៅកំសាឲ្យសោះពួកអីខ្លាចនឹងខកខានមើលការចាប់អីចឹងណាហ្នឹងហើយគឺថា hero អាដាមគឺថាហេងខ្លាំងមែនតើនេះយើងអញ្ចឹងខ្ញុំមកធ្វើការស្លៀកពាក់ជាមួយនឹងឈុតសន្សាយសេរីចាស់ម្ដងពួកអីអត់មានឈុតសន្សាយសេរីចាស់ទេនេះគឺជាឈុត